បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទមកបង្ហាញទៅនឹងកម្មវិធីគ្រប់គ្រងពិន្ទុសិស្សសម្រាប់លោកគ្រូអ្នកគ្រូដែលមានតម្រូវការទៅនឹងកម្មវិធីគ្រប់គ្រងពិន្ទុសិស្សអញ្ចឹងពីថ្នាក់ទី1ដល់ថ្នាក់ទី6គឺខ្ញុំបាទមានជូនបាទអញ្ចឹងកម្មវិធីនេះយើងអត់មានអីស្មុគស្មាញច្រើនទេខ្ញុំដាក់តិចដែរទេនៅក្នុងនេះបាទហើយខ្ញុំដាក់តែចំណុចសំខាន់សំខាន់ទេព្រោះកាលណាយើងដាក់ច្រើនពេកនៅក្នុងកម្មវិធីមួយអញ្ចឹងវាធ្វើឲ្យអឺកុំព្យូទ័ររបស់លោកគ្រូអ្នកគ្រូអាច slow បាទយឺតចឹងដំណើរការអត់លឿនទេបាទឥឡូវយើងចូលទី1ទៅទៅនឹងផ្នែកប្រវត្តិរូបបាទអញ្ចឹងទៅទៅផ្នែកប្រវត្តិរូបនេះខ្ញុំបាទជាអ្នកបញ្ចូលឲ្យលោកគ្រូអ្នកគ្រូអត់មានឲ្យពិបាកទេអញ្ចឹងលោកគ្រូអ្នកគ្រូយកទៅគាត់នឹងបញ្ចូលបន្ទុកទេអានេះយើងគាត់បញ្ចូលទៅហើយគឺយើងចុច print យកតែម្ដងហើយទៅទៅនឹង standard គឺខ្ញុំបានដាក់ទៅតាម standard របស់ក្រសួងបាទដែលគាត់ចេញសេចក្តីប្រកាសនៅដើមឆ្នាំណាបាទដើមឆ្នាំសិក្សាប៉ុន្តែជាទូទៅអាចនឹងសភៅដែលគេចេញមកគឺអាចនឹងខុសរបស់យើងដោយសារតែក្នុងសភៅគេអត់តន់កែតាមរបស់ក្រសួងអញ្ចឹងណាបាទក្នុងសភៅហើយជាពិសេសតទៅនឹងបន្ទុកអីបាទអញ្ចឹងអាក្នុងនេះយើងឥឡូវចាំមើលមួយមួយណាបាទអញ្ចឹងអានេះមានអីទេអានេះថ្ងៃខែគឺយើងបញ្ចូលខ្លួនឯងនេះកន្លែងហ្នឹងបាទហើយតទៅនឹងនេះគឺបញ្ចូលលេខទូរស័ព្ទបាទពេលនេះហើយយើងបញ្ចូលលេខទូរស័ព្ទទៅហើយទៅតងសតណានេះគឺខ្ញុំសតឲ្យតែម្ដងចប់ហើយលោកគ្រូលោកគ្រូមិនបាច់សតទៀតទេព្រោះខ្ញុំចុចសតតែម្ដងចប់ហើយអញ្ចឹងយើងចុចត្រឡប់ក្រោយផ្នែកសំខាន់ទី2គឺទៅទៅនឹងគ្រប់គ្រងបន្ទុកអញ្ចឹងយើងចុចមកអញ្ចឹងបន្ទុកមានប្រចាំខែទាំងអស់បាទរហូតដល់ខែសីហាហើយនឹងមានឆមាសឥឡូវឧទាហរណ៍ខ្ញុំចូលខែណាមួយទៅខែណាក៏បានឥឡូវយើងចូលមកអញ្ចឹងនេះទៅទៅនឹងបន្ទុកនេះគឺខ្ញុំក៏យកតាមគោលការណ៍របស់ក្រសួងដែលគាត់ចេញសេចក្តីប្រកាសដែរអញ្ចឹងខ្ញុំជឿថានៅតាមជាពិសេសតកតងនឹងលោកគ្រូអ្នកគ្រូដែលគាត់សរសេរក្នុងសភៅគឺខុសគ្នាតកតងនឹងនេះសិក្សាសង្គមហើយនិងវិទ្យាសាស្ត្រនេះព្រោះសភៅខ្លះអត់តន់កែទេហើយនឹងសភៅសិក្ខាគិរិតសភៅអីហ្នឹងសភៅតាមដានហ្នឹងគឺអត់តន់កែទេអញ្ចឹងខ្ញុំមិនដឹងមិនដែរប៉ុន្តែគាត់ថានេះយើងធ្វើទៅតាមសេចក្តីប្រកាសរបស់ក្រសួងនៅដើមឆ្នាំណាដែលគាត់ចេញសេចក្តីប្រកាសតកតងនឹងទម្រង់តារាងអីផ្សេងៗហ្នឹងមកតែដល់ពេលតកតងសភៅសរសេរផ្ទាល់ដៃអត់មានដូចគ្នាទេអញ្ចឹងអាហ្នឹងខ្ញុំយកទៅតាមតែរបស់ក្រសួងចេញទេហើយសភៅអាចនឹងខុសគ្នាប៉ុន្តែខុសគ្នាតែកន្លែងមុខវិជ្ជានេះទេបាទនេះវិទ្យាសាស្ត្រសិក្សាសង្គមអីបាទអាចខុសគ្នាអញ្ចឹងអានេះយើងយកទៅគឺយើងគាត់បញ្ចូលបន្ទុកទៅរត់automatic ទេហើយអានេះគឺដូចគ្នាគោលការណ៍របស់ក្រសួងចេញមកមិនគឺខ្ញុំដាក់អញ្ចឹងទាំងអស់យើងយកទៅដល់យើងគាត់បញ្ចូលបន្ទុកហើយលោកគ្រូអ្នកគ្រូអានេះអីក៏នៅពេលដែលខ្ញុំផ្ញើជូនគឺខ្ញុំចាក់សោហើយខ្ញុំលក់អស់សោហើយហើយសោហ្នឹងក៏ខ្ញុំប្រាប់ទៅលោកគ្រូអ្នកគ្រូដែរអញ្ចឹងអត់អីទេលោកគ្រូអ្នកគ្រូចង់ដោះកែតាក់តងតារាងអធិ print ទៅវាតូចពេកឬក៏ធំពេកវែងពេកខ្លីពេកអីចឹងលោកគ្រូអ្នកគ្រូអាចសេរីខ្លួនឯងបានហើយខ្ញុំនឹងប្រាប់សោខ្ញុំអត់លាក់អីទេអានេះរូបមន្តលោកគ្រូអ្នកគ្រូអាចដោះសោមើលរូបមន្តអីគីឡូរៀនចងបានបើពួកនៅក្នុង YouTube គឺខ្ញុំបានតាក់តងនឹងខ្ញុំបានបង្ហាញតាក់តងនឹងរបៀបចងអីខ្លះដែរនេះតើតនឹងប្រចាំខែអញ្ចឹងយើងមានហ្នឹងណាបាទយើងព្រីនទុកជាឯកសារទៅហើយចង់ដាក់ត្រាដាក់អីនេះគឺលោកគ្រូអ្នកគ្រូមានវិធីដាក់បាទចឹងនៅក្នុងនេះគឺមានទី1តើតនឹងតារាងស្រង់បន្ទុកទី2តើតនឹងចំណាត់ថ្នាក់ហើយទី3តើតនឹងតារាងកិត្តិយសអាហ្នឹងគឺយើងត្រូវការប្រើប្រាស់រាល់ថ្ងៃរាល់ខែណាអញ្ចឹងមុន print មុនអីលោកគ្រូគ្រូកុំភ្លេចបញ្ចូលតើតនឹងថ្ងៃខែនេះបាទអញ្ចឹងកុំភ្លេចណាព្រោះយកទៅពេលខ្លះអាចខុសកន្លែងនេះអីចឹងថ្ងៃខែយើងអាចខុសខ្លះអញ្ចឹងគ្រូគ្រូអាចដូរអាចមើលតាមថ្ងៃខែដែលយើងចង់ដាក់ណាបាទបន្ទាប់ពីយើងបញ្ចូលថ្ងៃខែហើយចាំយើង print អានេះណានេះ print អានេះទុកជាឯកសាររបស់យើងហើយបន្តទៀតយើងចូលលេងសតចំណាត់ថ្នាក់អញ្ចឹងកន្លែងនេះមានពីរតម្រងជូនសម្រាប់លោកគ្រូអ្នកគ្រូដែលមានសិស្សតិចសិស្សធំក្រោម30អី30ជាងតិចតួចអីគឺយើងប្រើតារាងទី1នេះចុះអានេះតែអានេះពីរទំព័រណាប៉ុណ្ណឹងហើយសម្រាប់លោកគ្រូអ្នកគ្រូដែលមានសិស្ស30ក្រាស់ទៅគឺយើង print អាតារាងទី2នេះសញ្ញាបកនេះចុចវាទៅអ បាទហ្នឹង print នេះទៅបាទអញ្ចឹងវាមានបើសិនយើងកាន់តែច្រើនវាកាន់តែតារាងកាន់តែពេញស្អាតអញ្ចឹងអានេះខ្ញុំមកដាក់តារាងឲ្យដោយសារតែខ្ញុំបិទតារាងចេញព្រោះអាហ្នឹងពេលសិស្សយើងមិនបានវាលោតតារាងមក automatic អញ្ចឹងណាមកចំណុចថ្នាក់អីនេះមិនបាច់ចាំប្រឹង sort អីទេព្រោះយើងគ្រាន់តែចុចចូលមកវា sort auto ហើយហើយតកតងថ្ងៃខែនេះគឺវាលោតចូលទៅតាមអ្វីដែលលោកគ្រូបានដាក់ទៅនឹងតារាងស្រង់បន្ទុកបាទនេះតកតងប្រចាំខែហើយអូមិញភ្លេចមើលនេះមួយទៀតបាទតារាងកិត្តិយសតារាងកិត្តិយសនេះគឺខុសៗគ្នារាល់ខែលោកគ្រូលោតចូល automatic ដែរគឺវាលោតចូលស្រេចតែម្ដងលេខ1លេខ2លេខ3លេខ4តាមលេខ5ឯណាបាទលោតចូល automatic បាទយើងអាច print មើលបាននេះគឺ print preview មើលនេះបាទអញ្ចឹងអានេះតកតនឹងប្រចាំខែហើយខែនីមួយៗខុសគ្នាតកតងតារាងកិត្តិយសនេះបាទយើងឃើញហីអញ្ចឹងខ្ញុំដាក់មានតែ2ម៉ូដទេហើយឆ្នាំក្រោយបើខ្ញុំ update អាច update បន្ថែមទៀតហើយឆ្នាំនេះដាក់តែប៉ុណ្្នឹងសិនយើងបញ្ចូលទៅបន្ទុកទៅគឺគ្រប់យ៉ាងគឺវាលោតចូលអស់ហើយហើយតកតងប្រចាំឆមាសអីគឺវាលោតចូល automatic ដែរបាទឥឡូវយើងតកតងនឹងឆមាសម្ដងបាទចាំខែដូចគ្នាទេឆមាសនេះគឺសិតតែខ្ញុំយកតាមគោលការណ៍របស់ក្រសួងទាំងអស់ទេណាតាមតារាងដែលក្រសួងបានចេញជូនអញ្ចឹងខ្ញុំធ្វើតាមនឹងទាំងអស់ទេបាទនឹងក្បាលតារាងកតុយតារាងនេះដូចគ្នាទាំងអស់បាទហើយយកលោកគ្រូពេលយកទៅដល់គឺយើងបានបញ្ចូលបន្ទុកទៅគឺរួចហើយមួយទៀតគឺតកតនឹងកន្លែងនេះបន្ទុកនេះនិទេសតាមផ្នែកនេះអញ្ចឹងលោកគ្រូពេលយកទៅដល់គឺកន្លែងនេះគឺយើងត្រូវដាក់ខ្លួនឯងនេះវាអត់លោតឲ្យទេអត់លោតឲ្យទេនេះតែអាពីរនេះលោតនេះអាពីរនេះយើងអាចមានកន្លែងចងអញ្ចឹងវាលោតតែតទៅនឹងវាតម្លៃសិលធម៌អីការចូលរួមសាមគ្គីអានឹងអាស្រ័យលើលោកគ្រូអ្នកគ្រូសង្កេតមើលសិស្សខ្លួនឯងផ្ទាល់អាហ្នឹងតទៅនឹងបំណិនទាំង12ប៉ុន្តែតទៅបំណិនទាំង12គឺខ្ញុំអត់បានចូលបញ្ចូលនៅក្នុងនឹងនៅឡើយទេអញ្ចឹងហើយបានខ្ញុំដាក់បានត្រឹមតែប៉ុណ្្នេះទេបាទលោកគ្រូអ្នកគ្រូអាចដាក់វាតម្លៃខ្លួនឯងអញ្ចឹងណាបាទហើយមុនយើង print អាហ្នឹងគឺលោកគ្រូអ្នកគ្រូត្រូវបញ្ចូលថ្ងៃខែដូចគ្នាដែរបាទកុំភ្លេចនេះបាទអញ្ចឹងយើងអាច preview មើលបានបាទនៅតារាងពេញមកវាតាមសិស្សយើងច្រើនយើងស្រួលសិស្សច្រើនស្រួលយើងដាក់ទៅវាពេញល្អអញ្ចឹងសិស្សតិចពេកក៏បាទធ្វើដែរមែនបាទធ្វើឲ្យយើងបាទ print ទៅអាចមកស្លឹកអីវាទូចអីចឹងណាទំហំតូចបាទនេះទៅនឹងប្រចាំឆមាសឥឡូវហ្នឹងលោកគ្រូអ្នកគ្រូអត់ sort ទេណាអត់ sort ឡើងហ្នឹងទេអញ្ចឹងដល់ពេលដែលយើងផ្ញើតារាងផ្ញើអីទៅខាងការិយាល័យហ្នឹងទីអីគឺយើងចូលកន្លែងបន្ទុកប្រចាំឆមាសនេះចុចមកគឺវាលោត sort auto ហើយបាទនេះឥឡូវនេះ sort auto ឲ្យយើងណាបាទអីច្រើនទេបាទបាទឆមាសទី1ទី2ដូចគ្នាទេបាទនេះតទៅនឹងផ្នែកបន្ទុកគឺមានតែប៉ុណ្ណឹងផ្នែកទី3គឺជាតទៅនឹងផ្នែកគ្រប់គ្រងវត្តមានបាទនេះក៏សំខាន់ដែរលោកគ្រូចូលទៅមានគ្រប់គ្រងវត្តមានបាទហើយនេះក៏រត់ auto ដែរឧទាហរណ៍យើងចូលខែធ្នូទៅយើងចូលវត្តមានអញ្ចឹងនៅក្នុងនេះតទៅអាពណ៌ក្រហមនេះគឺវាលោតតទៅថ្ងៃអាទិត្យហើយសម្រាប់ថ្ងៃបុណ្យថ្ងៃឈប់សម្រាកអីតើលោកគ្រូ print ចេញមកគូខ្លួនឯងអត់អាចមើលនៅក្នុងហ្នឹងទេណាកាលណាយើងមើលទៅគឺដាច់គ្រប់មុនហើយបាទយើងអាចមើលបានប៉ុន្តែវាដាច់ខ្ទេចអស់តែម្ដងណាដាច់រូបមន្តលេខបូកលេខរាប់ឲ្យអញ្ចឹងណាអញ្ចឹងអានេះយើងនៅក្នុងតារាងនីមួយៗលោកគ្រូមានមានច្បាប់មានអត់ច្បាប់មានឈឺបាទនៅក្នុងនេះអក្សរឈរគឺឈឺបាទខ្ញុំបានដាក់សេចក្តីណែនាំក្នុងនេះដែរក្នុង comment នេះណាអញ្ចឹងយើងដឹងថ្ងៃខ្លួនឯងបាទអញ្ចឹងយើងដាក់វត្តមានទៅហើយនឹងបន្តមកទៀតគឺយើងដាក់ចំនួនពេលមានន័យថាតើខែហ្នឹងយើងរៀនបានប្រហែលពេលអញ្ចឹងណាបាទអញ្ចឹងពេលដាក់មកគឺវាចែកឲ្យ automatic ហើយអានេះគឺខ្ញុំដាក់តាមទម្រង់របស់ក្រសួងទាំងស្រុងតែម្ដងអត់ខុសគ្នាទេណាបាទអានេះទម្រង់ត្រូវជាមួយនឹងសេចក្តីប្រកាសប៉ុន្តែតើតងសភៅដែលគេអត់ទាន់ update អាហ្នឹងខ្ញុំអត់ទាន់បានដឹងថាពេលណាគេ update សភៅទេបាទតើតងអ្នកបោះពុំសភៅអញ្ចឹងអានេះគឺយើងធ្វើហើយនឹងចុងក្រោយមុនយើង print គឺកុំភ្លេចបញ្ចូលថ្ងៃខែណាអាហ្នឹងគឺចំណុចសំខាន់ជាងគេដែរបាទអញ្ចឹងយើងកុំភ្លេចអញ្ចឹងពេលបញ្ចូលអស់ហើយគឺយើង print មកបាទប៉ុណ្ណឹងចប់នេះទៅនឹងផ្នែកវត្តមានហើយនៅក្នុងនោះមានវត្តមានសរុបចាំឆ្នាំទី1ឆ្នាំទី2បាទនេះគេទៅនឹងវត្តមានសរុបអញ្ចឹងគ្រូអាច print អានេះដោយសារតែរបស់ខ្ញុំអញ្ចឹងខ្ញុំអត់តន់ហាយវាបាទក្នុងនេះវាមានពេលខ្ញុំផ្ញើជូនលោកគ្រូខ្ញុំចាក់សោហើយអត់អីទេអញ្ចឹងអត់ពិបាកឲ្យរឿងច្រឡំលុបច្រឡំអីអានេះវាលោតចូល auto ណាបើថាសិស្សកអញ្ចឹងគាត់ឈប់ប្រហែលដងឥតច្បាប់ប្រហែលដងអញ្ចឹងវាបូកអស់នេះមួយឆមាសគាត់ឈប់ប្រហែលដងនេះ5ដងណាឃើញអត់មួយឆមាសសិស្សម្នាក់នេះគាត់ឈប់5ដង។ ហើយតទៅនឹងវត្តមានប្រចាំឆ្នាំនេះគឺបូកគ្រប់ខែហ្នឹងមិនមែនបូកតែខែដែលយើងប្រឡងអីណាយើងបូកតាំងពីខែវិច្ឆិកាមករហូតដល់ខែមីនាអញ្ចឹងយើងបូកវាទាំងអស់មកអានេះភាគរយបាទភាគរយអឺសិស្សសរុបតាមខែនីមួយនីមួយបាទអញ្ចឹងនេះភាគរយហើយអញ្ចឹងដូចគ្នាដែរតើតើមុនយើង print យើងត្រូវបញ្ចុះថ្ងៃខែដូចគ្នាដែរបាទអញ្ចឹងតតងបញ្ជីវត្តមាននេះគឺដូចគ្នាទាំងអស់ទេអត់មានអីខុសគ្នាទេណាបាទអញ្ចឹងពេលដែលយើងធ្វើតតនឹងបន្ទុកវត្តមានអីចប់ហើយលោកគ្រូកុំភ្លេចចូលទៅ print សៀវភៅតាមដានបាទនេះនៅក្នុងនេះរូបដូចបូនេះណាមកចុចលើវាមកអញ្ចឹងនៅក្នុងនេះមានតតងសៀវភៅតាមដានបណ្ណសាស្ត្រហើយប្រតិបត្តិបន្ទុកចុងឆ្នាំហើយអឺនេះសៀវភៅតាមដានយើងចូលមកបាទនៅក្នុងនេះខ្ញុំជឿថាបន្ទុកនេះគឺនឹងខុសគ្នាទៅនឹងសៀវភៅសរសេររបស់យើងដោយសារអីអឺសៀវភៅសរសេរគឺគេអត់ទាន់ update ទេបាទគេអត់ទាន់ update ទេគេដាក់មានមុខវិជ្ជារងច្រើននៅក្នុងនេះបាទហើយទៅនឹងកម្មវិធីគ្រប់គ្រងបន្ទុកនេះគឺខ្ញុំចងវាទៅនឹងអឺសៀវភៅតាមដាននេះគឺយើងយកទៅតាមមុខវិជ្ជាដែលមានបន្ទុកប្រចាំខែណាបន្ទុកប្រចាំខែមានប្រហែលមុខគឺយើងដាក់ប៉ុណ្ណឹងយើងអត់ដាក់ឲ្យលើសហ្នឹងព្រោះដាក់លើសហ្នឹងដាក់ចោលតែវាអត់លោតចូលទេណានេះទៅតងសៀវភៅតាមដានហើយយើងដូរឈ្មោះមួយយើងដូរ print ដូរ print មកឡើយទីនេះណាបាទ print មួយមួយនេះឈ្មោះសិស្សរបស់យើងអញ្ចឹងមានច្រើនអញ្ចឹងវិភ័យតបាត់មួយណាទៅពេលយើងបញ្ចូលមកលោតហើយអញ្ចឹងនៅក្នុងនេះគឺមានសិស្សខ្សោយសិស្សរៀនយឺតយើងដឹងតាមហ្នឹងណាបាទយើងអាចមើលតាមជុំភាគនេះគេថាខ្សោយមុខវិជ្ជាអីសិស្សណាខ្សោយអីយើងអាចមើលបានណាមើលដឹងខ្លួនឯងអញ្ចឹងឥឡូវយើង preview មើលទៅអានេះយើង preview print យើង print មកហើយយើងផ្ញើតាមណាព្យាបាលសិស្សទៅតាមរយៈសិស្សបាទហើយសិស្សណាដែលបកកែឬក៏សិស្សណាដែលឈប់ច្រើនអីយើងអាចផ្ញើភ្ជាប់ជាមួយនឹងសៀវភៅទំនាក់ទំនងមេដាបៃតាបានណាផ្ញើភ្ជាប់ទៅអញ្ចឹងអានេះទៅនឹងប្រចាំខែទៅនឹងសៀវភៅតាមដានអញ្ចឹងមានគ្រប់ខែឥឡូវយើងចប់ទៅនឹងសៀវភៅតាមដានហើយយើងចូលមានមួយទៀតមានតទៅបណ្ណសារណាបណ្ណសារមានគ្រប់ខែណាបាទដំបូងឡើយខ្ញុំចងត្រឹមតែលេខ3ឯងប៉ុន្តែដល់ពេលក្រោយមកមានលោកគ្រូឬគាត់ត្រូវការដល់លេខ5ខ្ញុំក៏ចងសម្រាប់ថាយកលេខ5ទាំងអស់តែម្ដងទៅបាទនេះគឺពេលដែលយើងបញ្ចូលបន្ទុកហើយគឺវា sort auto ហើយអញ្ចឹងកាលណា sort auto ចំណាត់ថ្នាក់វារត់ auto ឲ្យដែរទេបាទរត់ automatic ឲ្យយើងតែម្ដងហើយលោកគ្រូបើឆ្ងល់ថាអីមិនអានេះជាន់គ្នាវិញនឹងអញ្ចឹងខ្ញុំ print មកមិនទៅឥឡូវយើង preview សាកមើលនេះឧទាហរណ៍ទីនេះយើងមើលឃើញជាន់គ្នាអញ្ចឹងយើង preview មក control P មកបាទ preview ទៅអត់ជាន់គ្នាទេបាទអញ្ចឹងពេលដែលយើង print នោះដាក់ក្រដាសរឹងមកហើយលោកគ្រូដែលយកទៅខ្ញុំប្រាប់ពីរបៀប print មិនឲ្យស្អាតបាទអញ្ចឹងយើងហើយអានេះអត់មានអីទេចុច print មក print មកទាំង5តែម្ដងបាទអានេះតើតនឹងប្រចាំខែប្រចាំខែនេះគឺខុសៗគ្នាណាខែអឺថាខែកុម្ភៈហ្នឹងខុសខែមីនាអញ្ចឹងខុសគ្នាគេបាទខុសៗគ្នាបាទម៉ូតវាខ្ញុំដាក់តែ2ទេអញ្ចឹងខុសគ្នាបាទហើយនឹងឆមាសបាទនេះឆមាសក៏ខុសគ្នាដែរអញ្ចឹងឆមាសយើងមានក្រហមនេះសំណាងឲ្យមានដៃមាសអានេះមានដៃប្រាក់អញ្ចឹងណាហើយនេះមានដៃសំរិទ្ធបាទអញ្ចឹងសម្រាប់លេខហើយអ្នកលេខ4លេខ5គឺអត់មានមេដៃទេគាត់មានបណ្ណសារដែរតែគាត់មានមេដៃទេអញ្ចឹងអានេះយើងមានតែប៉ុណ្ណឹងទៅថនបណ្ណសារនេះបាទហើយចុងក្រោយគេទៅតង់ប្រតិបត្តិទុអញ្ចឹងគ្រូអាច print សម្រាប់ចុងឆ្នាំសម្រាប់សិស្សដែលគាត់ត្រូវឡើងថ្នាក់បាទអញ្ចឹង print មកយើងបោះត្រាទៅឲ្យគ្រូឲ្យសិស្សនីមួយៗដើម្បីគាត់ភ្ជាប់មួយឯកសារឡើងថ្នាក់ពីមួយថ្នាក់ទៅមួយថ្នាក់អញ្ចឹងណាបាទប្រើនេះហើយនេះក៏យើងអាចច្រឡងចូលក្នុងសៀវភៅសិក្ខាការិតដែរព្រោះដូចគ្នាទេណាបាទអញ្ចឹងអឺហើយយើងដូរទៅមុន print មុនអីទៅកុំភ្លេចដូរថ្ងៃខែណាបាទនេះថ្ងៃខែនៅកន្លែងនេះចឹងអស់ហើយយើងមានតែប៉ុណ្ណឹងទៅតងគ្រប់គ្រងបន្ទុកដែលលោកគ្រូអ្នកគ្រូមានតម្រូវការចឹងអាច comment ខាងក្រោមបានឬក៏តាក់ទងតាម chat ផ្ទាល់ក៏បានដែរបាទអរគុណច្រើន។